ម៉េចបងប្អូនមានឆ្ងល់ទេថាហេតុអីបានជាយើងធ្វើដំណាំកសិកម្មពីមួយឆ្នាំទៅមួយឆ្នាំតលផលចេះតែធ្លាក់ចុះទៅទាំងដែលយើងនឹងបានដាក់ជីបំពន់បានដាក់ជីគ្រាប់ឲ្យវានឹងកាន់តែច្រើនទៅពីមួយឆ្នាំទៅមួយឆ្នាំបញ្ហាទាំងអស់នោះគឺកាត់ឡើងមកពីបញ្ហាដីបញ្ហាដីគឺជាបញ្ហាដែលសំខាន់នៅពេលដែលយើងធ្វើដំណាំច្រើនឆ្នាំជាប់គ្នាហើយយើងដាំដំណាំតែមួយមុខលើកឧទាហរណ៍ដូចជាដាំដំឡូងជាប់គ្នារយៈពេលចាប់ពី5ឆ្នាំឡើងទៅនឹងធ្វើឲ្យដីនឹងកាន់តែសឹករិចរិលធ្វើឲ្យដីខ្សោះអស់ជីជាតិកម្រិត pH ក៏មិនសមស្របកត្តាទាំងអស់នេះហើយដែលធ្វើឲ្យបងប្អូនចំណាយដើមទុនច្រើនបាទទៅលើជីបំពន់ទៅលើជីគ្រាប់ទៅលើការដាក់នៅចំណីអាហារឲ្យវាដាក់ជីកាន់តែច្រើនទៅទិន្នផលកាន់តែធ្លាក់ទៅថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីចំណុចខ្លះដែលធ្វើឲ្យបងប្អូនស្វែងយល់អំពីកត្តាដីទាំងអស់នោះហើយបងប្អូននឹងកាត់បន្ថយនៅក្នុងការចំណាយនឹងកាន់តែច្រើនទីមួយយើងដាំដំណាំជាប់គ្នាយូរក៏ធ្វើឲ្យដំណាំរបស់យើងនឹងចាប់ផ្ដើមបឺតយកជីនឹងទៅប្រាក់អស់វាមិនមានជីកំប៉ុស្តនឹងកើតឡើងលើកឧទាហរណ៍បើសិនតែយើងដាំពោតរហូតគឺមិនមានជីកំប៉ុស្តកើតឡើងទេមិនថាដំណាំអ្វីទេនៅពេលដែលយើងដាំតែមួយមុខវានឹងធ្វើឲ្យដីនឹងចាប់ផ្ដើមខ្សោះតែបើសិនបើបងប្អូនមានការឆ្លាស់គ្នាដាំលើកឧទាហរណ៍រដូវតឡុងដាំតឡុងដកតឡុងចេញយើងដាក់សណ្តែកសៀងឬយើងដាក់ដំណាំផ្សេងទៀតដើម្បីឲ្យកើតនៅដីយើងនឹងកើតនៅជីកើតឡើងការប្រើប្រាស់ជីនឹងសំខាន់នៅពេលដែលយើងការប្រើជីមិនមែនថាគិតតែដាក់ឲ្យទេអញ្ចឹងពេលខ្លះយើងត្រូវមក check លើដីរបស់យើងអញ្ចឹងដូចជា transform soil របស់យើងនេះគឺវាជួយបានច្រើនមែនទែនបងប្អូនទី1គឺវាជួយតាក់ទងទៅនឹងគ្រប់គ្រងកម្រិត pH នៅក្នុងដីបាទធ្វើឲ្យ pH ហ្នឹងគឺសមស្របតែកាលណា pH សមស្របដំណាំរបស់យើងគឺវាដុះលូតលាស់ល្អនៅពេលដែលយើងដាក់ជីអីទៅឲ្យវាក៏វាបឺតយកដែរប៉ុន្តែបើសិនជា pH មិនសមស្របយើងដាក់ជីទៅច្រើនប៉ុណ្ណាក៏វាមិនអាចបឺតយកជីហ្នឹងទៅប្រើអស់ 100% ដែរករណីនេះប្រៀបបានដូចជាមនុស្សយើងអញ្ចឹងដែរបើមនុស្សយើងមានបញ្ហាកាពះទោះបីម្ហូបឆ្ងាញ់ប៉ុណ្ណាក៏យើងហូបបាយនោះម្ហូបនោះមិនកើតដែរកត្តាទី2 transform soil យើងវាចូលទៅជួយការពារនិងព្យាបាលពពួកជំងឺដែលបង្កឡើងពីពពួកស្ពពពួកមេរោគផ្សិតផ្សេងដែលវាបង្កើតទៅជាជំងឺធ្វើឲ្យដំណាំរបស់យើងនឹងគឺកើតនៅការឈឺហើយក៏ផលប៉ះពាល់ដល់ការដុតលូតលាស់និងទិន្នផលផងដែរចំណុចទី3ទាក់ទងនឹងប្រព័ន្ធឫសបាទដូចជាដំណាំធុរេនឬដំណាំដំឡូងមីក៏ដោយទាក់ទងនឹងប្រព័ន្ធឫសឬប្រព័ន្ធមឹមនៅពេលដែលយើងយក transform soil នេះយកទៅប្រើវាជួយការពារពពួកបាក់តេរីនិងស្ពផ្សេងដែលវាចូលទៅបង្កើតជំងឺនៅបរិវេណឫសឬបរិវេណគល់ឬក៏បរិវេណមើមដំណាំរបស់យើងហើយចំណុចទី4គឺវាជួយបង្កើតនៅឫសថ្មីជួយបន្ថែមនៅការដុះលាស់តែកាលណាឫសវាចេញថ្មីមកឫសវាដុះបានល្អវាបឺតយកសារធាតុចិញ្ចឹមបានល្អដងដើមនិងស្លឹកក៏ល្អទៅតាមនឹងដែរហើយក៏នាំឲ្យទិន្នផលក៏កើនទៅតាមនឹងដែរអញ្ចឹងសម្រាប់ transform soil នេះស័ក្តិសមមែនទែនបងប្អូនអាចប្រើបានគ្រប់ដំណាំតែម្ដងបាទមិនថាដំណាំអីក៏អាចប្រើបានដែរវិធីប្រើងាយបងប្អូនយកជាម្សៅទៅរោយជុំវិញគល់ក៏បានបងប្អូនយកវានឹងទៅលាយទឹកហើយស្រោចឬបាញ់លើស្លឹកដងដើមក៏បានឬបងប្អូនយកទៅលាយជាមួយនឹងជីគ្រាប់ហើយយកទៅបាចនឹងក៏បានដែរប្រើលើសរសៃក៏បានដលងក៏បានទុរេនក៏បានចន្ទីក៏បានដំណាំគ្រប់ប្រភេទគឺប្រើជាមួយនឹង transform soil បានទាំងអស់